ថ្ងៃនេះខ្ញុំបានចុះមកជួយលក់អាវបងប្រុសម្នាក់ហើយគាត់លក់អាវយឺតហើយគាត់យកចំណូលទៅជួយក្មេងកម្មាកំព្រាគឺជាទឹកចិត្តមួយដ៏ល្អប្រពៃខ្លាំងមែនតើពីម្សិលមិញខ្ញុំចុះទៅជួយទិញអាវគាត់ហើយខ្ញុំជួយឈរលក់គាត់បងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងជិះឡានជិះម៉ូតូចូលទិញច្រើនខ្លាំងមែនតើដោយសារគាត់គិតថាអាវទាំងនោះគាត់ទិញទៅបានយកទៅប្រើហើយដោយគាត់ជួយថវិកាមួយចំនួនទៅឲ្យក្មេងកម្មាកំព្រាជាពិសេសគឺក្មេងៗដែលគាត់ធ្វើការជាមួយខ្ញុំមកពីការដៃទាំង3អ្នកបងប្អូនក៏ខ្ញុំយកគាត់ទៅជួយលក់អាវនោះដែរហើយបងៗអ្នកទិញពេលគាត់ឃើញបែបនេះគាត់អាណិតអាសូរខ្លាំងមែនតើថាពីការទាំង3អ្នកបងប្អូនហើយខាងក្រុមហ៊ុនរបស់ខ្ញុំបានជួយគាត់មកធ្វើការឲ្យក្តីអាណិតក្តីស្រឡាញ់ហើយឲ្យពួកគាត់ធ្វើការងារដាក់កន្លែងការងារដែលសមនឹងកម្លាំងនិងកាយសម្បទានរបស់ពួកគាត់បងប្អូនដឹងឯងមូលហេតុអីដែលខ្ញុំយកបងប្អូនទាំង3អ្នកជន់ពីការដែលគាត់មកធ្វើការជាមួយខ្ញុំឯសារជានិស័យផងក៏ថាបានព្រោះអីពេលដែលខ្ញុំចុះទៅជួបគាត់ខ្ញុំមានក្តីអាណិតហើយគាត់ក៏បានសុំការងាររបស់ខ្ញុំខ្ញុំក៏សាកសួរគាត់ថាតើគាត់អាចធ្វើអ្វីខ្លះបានហើយគាត់ក៏បាននិយាយថាគាត់អាចតបពេកបានខ្ញុំក៏អាណិតអាសូរហើយក៏មាននិស័យក៏យកគាត់មកធ្វើការប្រហែលជាជាងមួយឆ្នាំហើយបើសម្រាប់ប្តីប្រពន្ធលែងហើយនឹងម៉ៃវិញមិនមែនចាំតែគាត់ល្បីល្បាញខ្ញុំយកធ្វើការនោះទេគឺដោយសារខ្ញុំចោះជួយគាត់ដោយក្តីអាណិតដូចគ្នាហើយចៃដនក៏សុំខ្ញុំធ្វើការទើបខ្ញុំពិចារណាហើយខ្ញុំយកគាត់មកធ្វើការមកដល់សប្តាហ៍ថ្ងៃឆ្នេះបុគ្គលដែលធ្វើការជាមួយខ្ញុំមិនចាំបាច់តែមានភាពល្បីល្បាញឬក៏ខ្ញុំចង់ទៅតោងល្បីពួកគាត់នោះទេគឺដោយសារខ្ញុំពេលដែលខ្ញុំចោះទៅជួបគាត់គាត់សុំខ្ញុំហើយខ្ញុំមានក្តីអាណិតហើយតើគាត់អាចធ្វើការងារអ្វីបាននោះហើយគឺជាអ្វីដែលខ្ញុំផ្ដល់ឱកាសឲ្យពួកគាត់ការដើរជួយរបស់ខ្ញុំបន្តិចបន្តួចបុគ្គលិកជាច្រើនអ្នកមែនទែនដែលនៅក្នុងក្រុមហ៊ុនរបស់ខ្ញុំអត់សិតតអ្នកធម្មតាទេមិនមែនជាអ្នកល្បីទេហើយខ្ញុំយកគាត់មកធ្វើការដោយសារនិស័យនិងក្តីអាណិតចំពោះពួកគាត់ប្រមាណអ្នកដែលខ្ញុំយកមកក្រៅគឺសិតតែខ្ញុំចោះជួយគាត់ឲ្យដោយក្តីអាណិតដោយសារពួកខ្ញុំបានជួបជាមួយគាត់ផ្ទាល់ហើយគាត់សុំទើបខ្ញុំចេញពីក្តីអាណិតឲ្យគាត់មកធ្វើការជាមួយមកដល់សប្តាហ៍ថ្ងៃមិនមែនយកគាត់មកធ្វើការដើម្បីគោលបំណងអ្វីមួយនោះឡើយដោយសារជាការផ្ដល់ឱកាសការងារដោយសារមាននិស័យនិងការផ្ដល់និងអាណិតទើបខ្ញុំទទួលខ្ញុំតែងតែចោះជួយគ្រប់អ្វីដែលខ្ញុំមើលឃើញហើយខ្ញុំដឹងគឺខ្ញុំចោះជួយបន្តិចបន្តួចដោយការទិញអាវនិងការជួយផ្សព្វផ្សាយដើម្បីឲ្យបងប្អូនបានជួយទិញអាវដើម្បីផ្ដល់អាហារដល់កុមារកំព្រាជាអង្គការមួយគាត់បង្កើតមកដើម្បីចិញ្ចឹមក្មេងកុមារកំព្រាដែលគ្មានទីពឹងហើយអង្គការរបស់គាត់បានច្នៃធ្វើជាអាវយឺតលក់ដើម្បីយកថវិកាទៅចិញ្ចឹមក្មេងៗបើសិនជាបងប្អូនចង់ជួយទិញនិងចូលរួមពីក្មេងៗកុមារកំព្រាបងប្អូនអាចមើលលេខទូរស័ព្ទនៅខាងក្រោយមេការនេះបានបងប្អូនជួយទិញអាវប្រៀបដូចជួយផ្ដល់អាហារក្មេងកុមារកំព្រាទាំងអស់ដែលកំពុងជ្រកក្រោមមណ្ឌលកុមារកំព្រាស្រីរបស់យើងតែងតែមានបញ្ហាមុខជួមនិងដាក់អីរួយសារកត្តាសំខាន់ជាច្រើនសារប្រើផលិតផលដែលយើងជ្រើសរើសបានត្រឹមត្រូវជួមដោយសារពន្លឺថ្ងៃហើយជាពិសេសទៀតអ្នកដែលគាត់ប្រើលេជិតកាគឺមុននឹងក្រោយក៏គាត់នឹងជួបបញ្ហាមុខជួមប៉ុន្តែពេលនេះតាមអាស័យបរិលាកម៉ូឈុតមុខឡាកម៉ូជាបានរាល់បញ្ហាដែលសុខភាពនារីរបស់យើងតែងតែមានបញ្ហាលើស្បែកមុខជាពិសេសបងប្អូនណាមានបញ្ហាមុខជួមខ្លាំង